បងមិនមិនដាក់តម្លៃឲ្យហើយបាទអឺសម្រាប់ page គឺខ្ញុំមានលក់រាល់ថ្ងៃបងប្អូនបាទប៉ុន្តែខ្ញុំមានទម្លាប់មួយគឺខ្ញុំអត់ចូលចិត្តដាក់តម្លៃនៅលើទំព័ររបស់ខ្ញុំទេបាទខ្ញុំអត់ដាក់តម្លៃ page លក់ប៉ុន្មានអីប៉ុន្មានដាក់តម្លៃនៅលើហ្នឹងទេអត់ចូលចិត្តបាទហើយការលក់ page គឺមិនមែនមានតែខ្ញុំទេបងប្អូនផ្សេងៗក៏មានលក់ដែរបាទហើយទីផ្សារសេរីការប្រកួតប្រជែងក្នុងការទិញដូរលក់ page ក៏មានច្រើនខ្ញុំអត់ចូលចិត្តប្រកួតប្រជែងដោយការទម្លាក់តម្លៃទេបាទប៉ុន្តែខ្ញុំចូលចិត្តប្រកួតប្រជែងពាក់ព័ន្ធជាមួយនឹងគុណភាពវិញបាទអញ្ចឹងបញ្ជាក់ម្ដងទៀតគឺខ្ញុំអត់ដាក់តម្លៃទេបងប្អូនចង់សួរតម្លៃ page ចង់សួរអីអាច chat មកបាទខ្ញុំចូលចិត្តប្រកួតប្រជែងនៅលើគុណភាពពាក់ព័ន្ធនឹងប្រកួតប្រជែងរឿងតម្លៃខ្ញុំអត់ចូលចិត្តទេបាទគេលក់គេដាក់តម្លៃអាម៉េចអាហ្នឹងរឿងរបស់គេបាទស្រេចតែគេទៅបាទសម្រាប់ខ្ញុំគឺខ្ញុំលក់តាមបែបខ្ញុំបាទអញ្ចឹងបងប្អូនដែលចូលចិត្តទិញខ្ញុំឬមួយក៏នៅតែគ្រប់គ្រងឆ្លប់ទិញខ្ញុំកន្លងមកហ្នឹងគាត់ដឹងហើយមួយម៉ូនិយាយថាមួយម៉ូទៅចុះបាទអញ្ចឹងគាត់ chat មកតម្លៃយើងជជែកគ្នាបានបាទមានប្រភេទម៉េចមានប្រភេទម៉េចតម្លៃម៉ានម៉ានជួយ support អីខ្លះជួយរៀបចំអីខ្លះអីចឹងទៅបាទដូចខ្ញុំបានប្រាប់បងប្អូនអញ្ចឹងគឺ page ខ្ញុំមានលក់រាល់ថ្ងៃគ្រាន់តែថាខ្ញុំមិនដាក់តម្លៃទេបងប្អូនចាប់អារម្មណ៍ចង់សួរបងប្អូន chat មកបាទអរគុណច្រើនបងប្អូនសម្រាប់ការជួយគ្រប់គ្រងកន្លងមក។